មកយើងបានត្បូងមក7 8គ្រាប់មកទៀតហើយនេះភ្ញៀវពិសេសហ៎ VIP មួយនេះអឺអូនឯងធ្វើមុនគេទៅ OK គ្រាន់តែថាបិទបិទបិទជួរហើយបន្តទៀតបបិលគេមកហើយវាយមុខមុនមកបបិលរៀងហើយវាយកលារៀបឡើងវិញឲ្យស្អាតទៅគេវាយមកពីណោអត់ស្អាតទេតោះអាហ្នឹងហើយមួយហើយនេះគាត់ឲ្យយើងធ្វើបច្ចេកទេសអញ្ចឹងប្រហែលជាត្រូវយកមានភ្នែកឆ្មាឲ្យគាត់មួយហ៎នេះវា star រត់មកអញ្ចឹង OK ចាំបងអ្នកឈូសហើយចាំបងអ្នកឡើង ព្រោះវាត្រូវវាបែកមកយើងឈូបែកអស់ ហ្នឹងឈូសបែកឯងសេរីទៅហើយមកគ្រាប់មួយទៀត star នៅខាងលើខ្នងស្អាត ដោមុខដោបាត ហ្នឹងហើយអានេះអានេះយើងយើងវាយកលាក្រូឲ្យគាត់វិញទៅ OK ភាសាជាប់ស្នាមបែកអញ្ចឹងហើយអានេះយើងយកធ្វើមុខធ្វើមុខពីរគាត់ទៅអញ្ចឹងក៏ប្រើមុខមួយណាក៏បានប៉ុន្តែ star នៅចំកណ្ដាលកន្លែងនេះ យើងសេរី អញ្ចឹងសេរីបញ្ចូលរៀងតិចណា ធ្វើពងទួយខ្លី តែចាំមកអ្នកឈូសឲ្យហើយអ្នកឡាំ OK តោះនេះអានេះក៏មាន star ដែរនេះគាត់គាត់ដាក់ត្បូងឆៅដែរក្រៀងឆៅអញ្ចឹងអឺ បងអ្នកសេរីរៀងទៅ អឺបងអ្នកសេរីរៀងអូនឯងអ្នកឡាំចាត់ការចាំបងអ្នកសេរីមកឲ្យតោះហើយអឺនេះសិតតែស្រួលស្រួលទេ ម្នេះចាំចាប់រៀងតាមហ្នឹង ហ្នឹងហើយចាប់រៀងឈូសរៀងហើយចាំបិទជួរតែងវាយយូរហ្មងអានេះនេះនេះបកគលឲ្យអូនឯងហើយ បាទ នេះអឺសាច់ឡតរបស់គាត់ណាស្អាតណាអញ្ចឹងយើងវាយរៀងមូលឲ្យគាត់ទៅសេរីមកភ្លើងមកមកឆ្ងាញ់ឲ្យគាត់ណានេះទុយទុយនេះតាលីឡានេះ បាទ OK តោះចាត់ការ